ปนี้ผมก็นัดมาพิบหนังบานมันต่อตื้อหนังจูบจมูกคนมาจ้าแถมแม่แถวส้นสุพีบานเมียนประวัติเมียนมาสู่โถอะคละคนจ้าของบานไปช่วยสะอาดนั่นอย่างนี้นั่งอะไรบานพิศาโถอะชีมันต่อจังสู่คนจ้ามวยจมน้อยได้เลือกเกลียดใจเดี๋ยวเลือกล้างก็ได้ก็เนี่ยคลาสงอได้แต่เนี่ยคลาสนั้นเมียนตรอบสมบัติจราจรเนี่ยคลาสเมียนตรอบสมบัติติดปลัวหายตัวไปได้คนเนี่ยได้เมียนตรอบสมบัติจราจรเนี่ยได้เมียนตรอบสมบัติเด็ดนี่เราได้สาหายตัวไปได้นะจังสมอาดัตเดียนิมนต์คนมาจ้าเบาสลายจะช่วยยืนยงปวดบ่อสับปลุกกระจังดังได้คนจ้าตามตัดเต้ในขนมปุบปุบศาสนาจึงคือรีบรอบเรื่องราวแต่ตัวองค์អ្នកខ្លះហេតុអីបានជាក្រហើយអ្នកខ្លះទៀតហេតុអីបានជាមាននៅក្នុងពេលបច្ចុប្បន្នយើងហ្នឹងក៏តែជួបប្រទះអញ្ចឹងហ្នឹងចា៎ណាអឺនៅក្នុងទ្រឹស្ដីពុទ្ធសាសនាគឺនិយាយតកតងទៅនឹងអ្នកមានឬក៏អ្នកក្រអឺអ្នកក្រដោយសារអឺចិត្តមុនរបស់យើងហ្នឹងគឺអត់សូវបានធ្វើបន់ឬក៏ថាធ្វើទានអីចឹងទៅហើយដោយអ្នកខ្លះទៀតញោមដូចឃើញអ្នកសំទៀនឬក៏ថាអ្នកផ្សេងផ្សេងតែក្រអត់មានទ្រព្យសម្បត្តិសោះតែម្ដងហ្នឹងគឺអ្នកហ្នឹងតាមទ្រឹស្ដីពុទ្ធសាសនាគឺអត់ដែរបានធ្វើបុណ្យតែម្ដងអញ្ចឹងណាដូចជានារីម្នាក់ដែលអត់មានទ្រព្យសម្បត្តិអីច្រើនទេគ្រាន់តែថានៅពេលដែលជួបភិក្ខុសង្ឃហ្នឹងដូចនាងឧមាតន្ត័យហ្នឹងចា៎ណានាងឧមាតន្ត័យគ្រាន់តែមានសម្ពុតមួយផ្ទាំងហើយឃើញប្រធារៈដែរលោកអត់មានសម្ពុតត្រូវចោលលួចអីចឹងទៅស្លៀកអឺស្លឹកឈើលោកចាស់អញ្ចឹងទៅក៏ប្រគេនសម្ពុតនឹងដល់ប្រសង់ដល់ពេលអានិសង់មកនេះធ្វើឲ្យនាងនឹងមានរូបសម្បត្តិស្អាតហើយមានទ្រព្យសម្បត្តិច្រើនទៅទៀតលោកចាស់ណានេះឯងគឺជាអានិសង់គ្រាន់តែប្រគេននៅសម្ពុតដល់មកផ្ទាំងមិនជាច្រើនផ្ទាំងដូចយើងសពថ្ងៃទេលោកចាណានឹងឯងដែលធ្វើឲ្យនាងនឹងមានរដ្ឋសម្បត្តិច្រើនអញ្ចឹងលោកចានឹងចូលរួមប៉ុណ្ណឹងទៀតណាអរប្រគុណគុណចាសន្តិភាញាតិញោមបានស្ដាប់ពីការរៀបរាប់របស់គុណចាទៅគឺលោកបានឆ្លើយថាអ្នកដែលមានរដ្ឋសម្បត្តិហ្នឹងគឺថាជាអ្នកបានធ្វើទានហ្នឹងហើយដល់ពេលអ្នកក្រគឺអត់បានធ្វើទាននេះជាមនុស្សកំណាញ់ស្វិតមិនបានលះបង់ទ្រព្យសម្បត្តិនិយាយរួមថាមានទ្រព្យសម្បត្តិច្រើនតែអត់លះបង់ទ្រព្យសម្បត្តិហ្នឹងជាទៀនចឹងនាំឲ្យក្រហើយនៅក្នុងវិភាំងកសោតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សំដែងជាមួយសុភមេនុបហ្នឹងបានសាកសួរជាមួយព្រះអង្គដែរគាត់ចេះសួរថាបើពិតព្រះអង្គដូចចម្រើនតើអ្នកខ្លះមានទ្រព្យសម្បត្តិតិចអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនមកពីហេតុអីបានព្រះអង្គលើកដែរថាអ្នកដែលមានទ្រព្យសម្បត្តិតិចហ្នឹងមកពីនៅអត់ចេះធ្វើទៀនហើយអ្នកដែលមានទ្រព្យសម្បត្តិច្រើនហ្នឹងគឺអ្នកនោះចេះធ្វើទៀនណាណាចេះធ្វើទៀនលះបង់តោសម្បត្តិនឹងឲ្យទៅជាទៀនដូចនេះជាហេតុនាំឲ្យមានតោសម្បត្តិច្រើននឹងដូចគុណចាស់បានលើកមកពីរោះគួរជាទីចូលចិត្តញោមពុទ្ធបរិស័ទអញ្ចឹងបើចង់មានតើយើងធ្វើទៀនពីពេលហ្នឹងទៅណាទោះបីជាតិចក្តីច្រើនក្តីយើងសំឲ្យបានច្រើនទៅបានខ្លាយទៅជាអ្នកមានតែបើចង់ក្រយើងកំណាញ់ស្វិតទៅហ្នឹងគឺថាក្រសម្បត្តិជាតិក្រោយនឹងអត់សូវសម្បូរទេដូច្នេះអរគុណណាគុណចាស់បានចូលរួមក្នុងការបកស្រាយនៅបញ្ហាតកតងពីអ្នកដែលមានតបសម្បត្តិតិចតបសម្បត្តិច្រើនញោមពុទ្ធបរិស័ទក៏បានយល់ចូលចិត្តហើយចឹងសូមពុទ្ធបរិស័ទជ្រះថ្លាអនុមោទនី